រឿងនេះចាប់ផ្ដើមជាមួយក្មេងតូចពីរនាក់ឈ្មោះ Jack និង Brooke ដែលទោះបីជាពួកគេនៅក្មេងក៏ដោយក៏ពួកគេអាចរស់រានមានជីវិតពីពិភពលោកមួយដែលបានឆ្លងមេរោគ zombie នៅក្នុងផ្ទះដាច់ស្រយាលមួយដែលគ្មានឪពុកម្ដាយរបស់ពួកគេមិនអីទេ Jake នេះស្ទើរតែមិនអាចទៅរួចទេសម្រាប់អ្នកដែលមានអាយុដូចពួកគេពីព្រោះគ្រោះថ្នាក់ដែលពួកគេប្រឈមមុខគឺធំធេងណាស់បន្ទាប់មកថ្ងៃមួយគូស្វាមីភរិយាមួយគូឈ្មោះ Donnie និង Melanie បានមកដល់ដោយបើកបររថយន្ត Jake ដែលបានកត់សម្គាល់ឃើញការមកដល់របស់ពួកគេបានស្វាគមន៍មនុស្សចម្លែកពីរនាក់នោះភ្លាមខណៈពេលកំពុងកាន់កាំភ្លើងខ្លីក្មេងលេងរបស់គាត់ទោះយ៉ាងណាក៏ដោយនៅពេលដែល Donnie សួរថាតើពុកម្ដាយរបស់គាត់នៅណា Jack បានជ្រើសរើសមិននិយាយអ្វីទាំងអស់ដោយសារតែបែបនេះ Johnny គ្រាន់តែញឹមរួចក៏ចាក់ចេញទៅបន្ទាប់ពីនិយាយថាគាត់នឹងត្រឡប់មកវិញពេលក្រោយវានឹងចំណាយពេលប្រហែល1ម៉ោងសម្រាប់ខ្ញុំដើរត្រឡប់មកវិញនៅយប់នោះ Jake បានចាក់សោទ្វារនិងបង្អួចទាំងអស់យ៉ាងរហ័សដើម្បីធានាសុវត្ថិភាពរបស់ពួកគេពីពួក zombie ដែលតែងតែរង់ចាំឱកាសចូលទៅក្នុងផ្ទះហើយក្មេងទាំងពីរនាក់បានចំណាយពេលពេញមួយយប់ដោយគ្មានឧបទ្ទហេតុអ្វីឡើយបន្ទាប់មកនៅព្រឹកបន្ទាប់ Jake និង Brooke បានធ្វើសកម្មភាពធម្មតារបស់ពួកគេបានញ៉ាំអាហារពេលព្រឹកលេងនៅខាងក្រៅផ្ទះហើយបន្ទាប់មកបានត្រឡប់ទៅខាងក្នុងវិញមុនពេលល្ងាចទោះជាយ៉ាងណាក៏ដោយ2 3ថ្ងៃក្រោយមកខណៈពេលដែលពួកគេកំពុងលេងនៅខាងក្រៅផ្ទះ Donnie និង Melanie បានត្រឡប់មកវិញហើយលើកនេះពួកគេបានសួរអំពីឪពុកតែរបស់ Jake ម្ដងទៀតដោយប្រឈមមុខនឹងសំណួរដដែលនេះម្ដងទៀត Jack បានសម្រេចចិត្តកុហកដោយនិយាយថាឪពុកម្ដាយរបស់គាត់កំពុងធ្វើដំណើរទៅទីក្រុងដើម្បីទិញសម្ភារៈពេលឬដូច្នោះ Donnie និង Melanie គ្រាន់តែញឹមខណៈពេលពន្យល់ថាពួកគេនឹងមើលថែកូនរហូតដល់ឪពុកម្ដាយរបស់ពួកគេត្រឡប់មកវិញហើយបន្ទាប់ពីដឹងថាផ្ទះនោះមានអាហារនិងធនធានគ្រប់គ្រាន់ពួកគេបានសម្រេចចិត្តស្នាក់នៅទីនោះមួយរយៈក្នុងពេលជាមួយគ្នានេះវាបានបង្ហាញថាពួកគេទាំងពីរហាក់ដូចជាដឹងថា Jack និង Brooke មិនបានរស់នៅជាមួយឪពុកម្ដាយរបស់ពួកគេទេនៅយប់នោះ Jack បានឮការសន្ទនារវាង Donnie និង Melanie ដោយចៃដន្យដែលបានពន្យល់ថាពួកគេមានបំណងគ្រប់គ្រងផ្ទះនេះទាំងស្រុងដូច្នេះដើម្បីសុវត្ថិភាពរបស់ពួកគេ Jack បាននាំ Brooke និងឆ្កែរបស់ពួកគេឈ្មោះ Scott ទៅស្នាក់នៅក្នុងបន្ទប់សម្ងាត់មួយដែលជាទីសក្ការៈដ៏លាក់កំបាំងមួយដែលបានការពារពួកគេគ្រប់ពេលវេលាព្រឹកបន្ទាប់ពេលកំពុងញ៉ាំអាហារពេលព្រឹក Donnie និង Melanie បានចាប់ផ្ដើមធ្វើដូចជាពួកគេជាម្ចាស់ពិតប្រាកដនៃផ្ទះ Melanie ថែមទាំងបាននិយាយថានាងពិតជាចូលចិត្តគ្រួសារថ្មីរបស់នាងណាស់ទោះជាយ៉ាងណាក៏ដោយ Jake ដែលបានឮពាក្យរបស់នាងបានជ្រើសរើសរក្សាភាពស្ងប់ស្ងាត់ទាំងស្រុងខណៈពេលដែលនិយាយថាអ្វីនឹងចប់មុនពេលដែលពួកគេអាចដឹងខ្លួនហេតុអ្វីបានជាអ្នកនៅតែសម្លឹងមើលឆ្កែរបស់អ្នកតើនាងឃើញឆ្កែរបស់អ្នកទេវានឹងចប់មុនពេលអ្នកដឹងវាបានបង្ហាញថាអ្វីដែល Jack និយាយមិនមែនគ្រាន់តែជាការគំរាមកំហែងនោះទេពីព្រោះនៅពេលយប់មកដល់មានអ្វីមួយហៀបនឹងកើតឡើងហើយវាហាក់ដូចជា Jack បានកញ្ញាវារួចហើយដូច្នេះគាត់បានផ្លាស់ទី Brooke និង Scott ត្រឡប់ទៅបន្ទប់សម្ងាត់វិញទន្ទឹមនឹងនេះនៅក្នុងបន្ទប់មួយផ្សេងទៀត Donnie និង Melanie កំពុងរវល់ជាមួយពិភពលោកផ្ទាល់ខ្លួនរបស់ពួកគេហើយមិនបានដឹងថាគ្រោះថ្នាក់នឹងមកដល់ក្នុងពេលឆាប់នេះទេនៅពេលនោះ Melanie ដែលទើបតែដើរចេញពីបន្ទប់ទឹកមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះការលេចចេញនៅខ្មោចឆៅជាច្រើនបាននៅខាងក្រៅបង្អួចដោយភ័យខ្លាចគូស្វាមីភរិយានោះក៏ប្រញាប់បិទភ្លើងដោយគិតថាខ្មោច zombie នឹងមិនអាចមើលឃើញពួកគេឡើយទោះជាយ៉ាងណាក៏ដោយទ្វារបន្ទប់គេងស្រាប់តែបើកចំហហើយ Johnny ដែលដឹងថាមានអ្វីមួយកំពុងមកដល់បានយកអាវុធរបស់គាត់ចេញមកពិនិត្យមើលទោះជាយ៉ាងណាក៏ដោយបន្ទាប់មកគាត់បានដឹងថា Melanie កំពុងដេកលើឥដ្ឋដោយមានមាត់ហូរឈាមហើយភ្លាមនោះមានអ្វីមួយបានអូសនាងចេញនោះជាពេលដែលគាត់ដឹងថាវាយឺតពេលសម្រាប់គាត់ហើយពីព្រោះខ្មោចឆៅមួយបានវាប្រហារគាត់ភ្លាមនៅថ្ងៃបន្ទាប់បុរសម្នាក់ត្រូវបានគេឃើញដើរកាត់ព្រៃហើយបានរកឃើញអន្ទាក់ជាច្រើនដែលត្រូវបានដាក់ដោយនរណាម្នាក់បន្ទាប់មកពេលកំពុងដើរតាមដានអន្ទាក់ទាំងនោះគាត់បានប្រទះឃើញផ្ទះមួយខ្នងដែលមានទីតាំងនៅតំបន់ដាច់ស្រយាលនោះពេលកំពុងសំលឹងមើលតាមបង្អួចបុរសនោះស្រាប់តែភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះការលេចចេញមករបស់ Brooke ដែលឈរនៅក្បែរគាត់ប៉ុន្តែមុនពេលដែលគាត់អាចមានប្រតិកម្មជនចម្លែកនោះត្រូវបានបាញ់ដោយព្រួញថ្នាំសណ្ដំដែលបាញ់ដោយ Jack ដោយប្រើកាំភ្លើងក្មេងលេងកែច្នៃរបស់គាត់ការឆ្លើយតបរបស់ Jack បានបង្ហាញថាវាមិនមែនជាលើកទី1ទេដែលបងប្អូនទាំងពីរនាក់បានដោះស្រាយជាមួយជនឈ្លានពានរបស់មនុស្សនៅពេលដែលមនុស្សចម្លែកនោះបានដឹងខ្លួនឡើងវិញពីផលប៉ះពាល់នៃថ្នាំមួយគេង Jack ដែលកំពុងរងចាំគាត់បានចាប់ផ្ដើមសួរសំណួរជាច្រើនភ្លាមបន្ទាប់មកបុរសនោះបានបង្ហាញថាឈ្មោះរបស់គាត់គឺ Dan ហើយថាគាត់ជាទាហានកងកម្លាំងពិសេសម្នាក់ដែលកំពុងធ្វើដំណើរដើម្បីស្វែងរកប្រពន្ធដែលបាត់ខ្លួនរបស់គាត់ពេលដូច្នេះ Jack មានការភ្ញាក់ផ្អើលព្រោះបុរសនោះហាក់ដូចជាមិនដូចអ្នកដទៃដែលធ្លាប់មកកន្លែងនេះពីមុនទេព្រោះគាត់មិនបានសុំអាហារឬថ្នាំពីពួកគេទេផ្ទុយទៅវិញគាត់គ្រាន់តែចង់បានឧបករណ៍របស់គាត់មកវិញដែលត្រូវបានJack រឹបអូសនៅពេលដែលគាត់សន្លប់ដោយសារតែហេតុផលនោះ Jack បានផ្ដល់កិច្ចព្រមព្រៀងមួយគាត់បានប្រាប់ Dan ថាគាត់សុខចិត្តប្រគល់អាវុធនិងឧបករណ៍ទាំងអស់របស់គាត់មកវិញប៉ុន្តែជាថ្នូរនឹងការនោះគាត់ត្រូវតែជួសជុលម៉ាស៊ីនភ្លើងរបស់ផ្ទះដែលបានខូចនៅក្នុងការសន្ទនានោះវាត្រូវបានបង្ហាញថាឪពុករបស់ Jack គឺជាអ្នកវិទ្យាសាស្ត្រដែលបានបាត់ខ្លួនជាយូរមកហើយខណៈដែលម្ដាយរបស់ពួកគេគឺជាភ្នាក់ងារសន្តិសុខមាតុភូមិដែលទើបតែចាក់ចេញទៅបំពេញបេសកកម្មសម្ងាត់មួយក្រោយមកខណៈពេលកំពុងស៊ើបអង្កេតប្រភពថាមពលនៃផ្ទះនោះ Dan បានរកឃើញថាថាមពលអគ្គិសនីដែលបង្កើតនិងប្រមូលបានសម្រាប់ផ្ទះនោះបានមកពីឧបករណ៍មួយដែលនឹងបើកលុះត្រាតែមាននរណាម្នាក់រត់លើម៉ាស៊ីនហាត់ប្រាណប៉ុន្តែបន្ទាប់មកខណៈពេលដែលពួកគេកំពុងនិយាយគ្នាDanមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលគាត់បានកត់សម្គាល់ឃើញខ្មោចឆៅមួយក្បាលនៅជិតបង្អួចហើយគាត់បានចាប់យកបន្ទះទម្ងន់នៅទីនោះយ៉ាងលឿនមុនពេលប្រញាប់ប្រញាល់ចេញទៅខាងក្រៅដើម្បីសម្លាប់វាទោះជាយ៉ាងណាក៏ដោយអ្វីដែល Dan បានធ្វើពិតជាធ្វើឲ្យ Jack ខឹងយ៉ាងខ្លាំងដោយនិយាយថាគាត់មិនចាំបាច់ទៅឆ្ងាយនោះទេព្រោះបង្អួចទាំងអស់នៅក្នុងផ្ទះត្រូវបាន
ធ្វើពីកញ្ចក់ការពារគ្រាប់កាំភ្លើងមានន័យថាខ្មោចឆៅនឹងមិនអាចចូលទៅខាងក្នុងបានទេជាសំណាងល្អទោះបីជាត្រូវបានក្មេងស្ដីបន្ទោសក៏ដោយដានមិនមានប្រតិកម្មហួសហេតុពេកទេផ្ទុយទៅវិញគាត់បានបន្តជួយបង្កើតថាមពលអគ្គិសនីដោយដើរលើម៉ាស៊ីនហាត់ប្រាណនៅថ្ងៃបន្ទាប់យ៉ាកបានចាក់ចេញពីផ្ទះដើម្បីពិនិត្យមើលអន្ទាក់ដែលគាត់បានដាក់នៅទូទាំងតំបន់ជុំវិញនោះពេលនោះគាត់បានកត់សម្គាល់ឃើញថាអន្ទាក់មួយក្នុងចំណោមអន្ទាក់ទាំងនោះបានចាប់ខ្មោចឆៅបានដោយជោគជ័យយ៉ាងណាក៏ដោយនៅពេលនោះគាត់ត្រូវបានបង្ខំឲ្យលាក់ខ្លួនបន្ទាប់ពីគាត់បានឮសំឡេងកាំភ្លើងមួយសន្ទុះក្រោយមកអ្នកប្រមាញ់3នាក់បានមកដល់ប៉ុន្តែជាសំណាងល្អពួកគេមិនបានកត់សម្គាល់ឃើញថាយ៉ាកត្រូវបានលាក់ខ្លួននៅក្បែរនោះទេហើយពួកគេបានចាក់ចេញពីតំបន់នោះភ្លាមបន្ទាប់ពីនោះវាបានស្លាប់ហើយទន្ទឹមនឹងនេះដែរដានដែលកំពុងស្នាក់នៅផ្ទះវិញហាក់ដូចជាបានចូលទៅជិតប្រូកដែលយឺតទទួលយកវត្តមានរបស់គាត់មកតើអ្នកចង់បានសាច់ក្រកទេទោះជាយ៉ាងណាក៏ដោយយ៉ាកគឺខុសគ្នាព្រោះគាត់នៅតែមិនទុកចិត្តដែនទាំងស្រុងជាពិសេសដោយសារតែស្ថានភាពបច្ចុប្បន្នរបស់ពួកគេមួយសន្ទុះក្រោយមកដាននៅក្នុងបន្ទប់មួយផ្សេងទៀតនៅពេលដែលគាត់បានរកឃើញកូនសោឡានមួយខណៈពេលកំពុងពិនិត្យមើលរូបថតនិងទ្រព្យសម្បត្តិរបស់ម្ដាយក្មេងដោយគិតថាគាត់ប្រហែលជាអាចប្រើប្រាស់ឡានបានគាត់ក៏បានទៅយានដ្ឋានដើម្បីពិនិត្យវាប៉ុន្តែជាអកុសលនៅពេលដែលគាត់ព្យាយាមបើកឡានម៉ាស៊ីនក៏មិនអាចចាប់ផ្ដើមដំណើរការបានទោះជាយ៉ាងណាក៏ដោយគាត់នៅតែស្ងប់ស្ងាត់ហើយព្យាយាមរកវិធីដើម្បីសន្សំសំចៃពេលវេលាក្នុងករណីដែលគាត់ត្រូវការចាក់ចេញពីតំបន់នោះយ៉ាងឆាប់រហ័សនៅពេលក្រោយមួយសន្ទុះក្រោយមកពេលកំពុងចំណាយពេលនៅខាងក្រៅដានបានកត់សម្គាល់ឃើញបន្ទប់លាក់មួយដោយចៃដន្យដែលទាក់ទាញចំណាប់អារម្មណ៍របស់គាត់ប៉ុន្តែមុនពេលដែលគាត់អាចចូលទៅក្នុងនោះបានស្រាប់តែយ៉ាកបានបង្ហាញខ្លួនហើយប្រាប់គាត់ឲ្យនៅឲ្យឆ្ងាយពីបន្ទប់នោះក្រោយមកបន្ទាប់ពីចំណាយពេលពេញមួយថ្ងៃជាមួយគ្នាពួកគេទាំង3នាក់បានទៅសម្រាកហើយដោយសារតែយ៉ាកមានអារម្មណ៍ថាដែនលែងជាការគំរាមកំហែងដល់ពួកគេទៀតហើយគាត់មិនបានយកប្រុកទៅជាមួយគាត់ចូលទៅក្នុងទីសក្ការៈសម្ងាត់នោះទេទោះជាយ៉ាងណាក៏ដោយមុនពេលលងុយគេងគាត់បានដាក់ធ្នោះដៃខ្លួនឯងទៅនឹងស៊ុំគ្រែយ៉ាងចម្លែកព្រឹកបន្ទាប់ដានភ្ញាក់ពីដំណេកភ្លាមបន្ទាប់ពីសម្លេងមួយដែលបង្ហាញថាជាសម្លេងយ៉ាកកំពុងដើរចេញទៅខាងក្រៅដើម្បីពិនិត្យមើលអន្ទាក់របស់គាត់បានត្រឡប់ទៅកន្លែងដែលគាត់បានទៅកាលពីថ្ងៃមុនហើយបានដឹងថាខ្មោចឆៅដែលជាប់ពីមុននៅតែជាប់នៅទីនោះមួយសន្ទុះក្រោយមកដានបានមកដល់កន្លែងកើតហេតុបន្ទាប់ពីដើរតាមគាត់ហើយសង្ស័យថាខ្មោចឆៅនោះអាចជាម្ដាយរបស់ជេកព្រោះជេកមិនបានសម្លាប់វាទេបន្ទាប់មកនៅពេលដែលគាត់មានបំណងសម្លាប់វាយ៉ាកបានបញ្ឈប់គាត់ភ្លាមដែលធ្វើឲ្យយ៉ែនមានការខឹងសម្បារដោយដឹងថាគ្មានហេតុផលណាមួយដើម្បីរក្សាខ្មោចឆៅឲ្យនៅរស់នោះទេដានបានត្រឡប់ទៅផ្ទះវិញតែម្នាក់ឯងជាកន្លែងដែលគាត់បានសម្រេចចិត្តបើកបន្ទប់ដែលមានការរឹតបន្តឹងដែលគាត់ត្រូវបានហាមឃាត់មិនឲ្យចូលពីមុននៅខាងក្នុងបន្ទប់នោះគាត់បានរកឃើញភួយដែលគេបោះចោលរួមជាមួយនឹងជញ្ជាំងដែលគ្របដណ្ដប់ដោយស្នាមកោះជ្រៅដែលមានន័យថាបន្ទប់នេះទំនងជាត្រូវបានប្រើជាបន្ទប់បណ្ដោះអាសន្នដើម្បីចាក់សោខ្មោចឆៅនៅកណ្ដាលការងឿងឆ្ងល់របស់គាត់ដានស្រាប់តែឮសំឡេងរថយន្តមួយកំពុងមកដល់ដោយដឹងថាគ្រោះថ្នាក់កំពុងមកដល់គាត់ក៏ប្រញាប់ប្រញាល់ចូលទៅខាងក្នុងយ៉ាងលឿនហើយចាក់សោទ្វារទាំងអស់ខណៈពេលកំពុងចាប់ប្រូកដែលចៃដន្យឲ្យកំពុងឈរនៅជិតបង្អួចជាសំណាងល្អដោយសារផ្ទះនេះមានសុវត្ថិភាពទាំងស្រុងអ្នកប្រមាញ់ដែលមកជាមួយឡាននោះគ្មានជំរឿអ្វីក្រៅពីបើកឡានចេញទៅឡើយហើយនៅពេលនោះយ៉ាកពិតជាកំពុងមើលពួកគេពីចម្ងាយបន្ទាប់ពីពេលវេលាដ៏តានតឹងនោះទីបំផុតយ៉ាកបានផ្លាស់ប្ដូរចិត្តហើយជ្រើសរើសទុកចិត្តដែនទាំងស្រុងដោយដឹងថាគាត់យកចិត្តទុកដាក់គ្រប់គ្រាន់ដើម្បីជួយសង្គ្រោះប្រូកបន្ទាប់មកគាត់បានប្រគល់អាវុធរបស់ដានវិញនៅពេលដែលដានសម្រេចចិត្តថាដល់ពេលត្រូវបន្តដំណើររបស់គាត់ហើយពី3ថ្ងៃមុនពេលគាត់ចេញដំណើរដានបាននិយាយថាគាត់កំពុងគិតអំពីការនាំជេកប្រូកនិងស្កុតទៅជាមួយគាត់ដើម្បីរក្សាសុវត្ថិភាពពួកគេដោយនិយាយថាគាត់មិនអាចទ្រាំទ្រនឹងការទុកពួកគេចោលនៅកន្លែងដ៏គ្រោះថ្នាក់បែបនេះបានទេទោះជាយ៉ាងណាក៏ដោយមុនពេលដែលយ៉ាកអាចឆ្លើយគាត់បានពួកគេមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះសម្លេងស្រែករបស់ប្រូកប្អូនស្រីរបស់អ្នកនៅណាហើយនៅពេលដែលពួកគេបានពិនិត្យមើលពួកគេបានរកឃើញថាអ្នកប្រមាញ់ពីមុនបានត្រឡប់មកវិញហើយបានចាប់ក្មេងស្រីនោះជាចំណាប់ខ្មាំងនៅចំកណ្ដាលភាពតានតឹងនោះដានមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលសម្លេងកាំភ្លើងជាច្រើនគ្រាប់បានបាញ់ចំអ្នកប្រមាញ់ទាំង3នាក់ដែរឈរនៅពីមុខពួកគេបណ្ដាលឲ្យពួកគេស្លាប់ភ្លាមវាបានបង្ហាញថាការបាញ់ប្រហារទាំងនោះបានមកពីម្ដាយរបស់កុមារដែលទីបំផុតបានត្រឡប់មកផ្ទះវិញយ៉ាងណាមិញអំឡុងពេលបាញ់ប្រហារនោះដានត្រូវបានអ្នកប្រមាញ់ម្នាក់វាយដោយចៃដន្យបណ្ដាលឲ្យគាត់ដួលសន្លប់ប៉ុន្មានម៉ោងក្រោយមកដានបានភ្ញាក់ពីសន្លប់ដោយជើងរបស់គាត់ត្រូវបានចងជាប់គ្នាយ៉ាងណាក៏ដោយរាងកាយដែលនៅសល់របស់គាត់មិនមានរបួសអ្វីទាំងអស់និងមានសុខភាពល្អទាំងស្រុងបន្ទាប់មកនៅពេលដែលគាត់បានរំដោះខ្លួនចេញពីខ្សែពោះហើយគាត់បានដើរចូលទៅក្នុងផ្ទះហើយបានជួបជាមួយយ៉ាកប្រូកនិងម្ដាយរបស់ពួកគេដោយសារដានមើលទៅហាក់ដូចជាមានការងឿងឆ្ងល់ម្ដាយបានពន្យល់ថាមូលហេតុដែលគាត់នៅមានជីវិតគឺដោយសារតែគាត់ពិតជាបានឆ្លងមេរោគនាងក៏បាននិយាយផងដែរថាយ៉ាកពិតជាបានឆ្លងមេរោគដូចគ្នានេះអស់រយៈពេលយូរមកហើយបន្ទាប់មកនាងបានពន្យល់ថានៅពេលដែលមនុស្សដែលឆ្លងមេរោគជាធម្មតាបាត់បង់មុខងារខួរក្បាលទាំងអស់ហើយចាប់ផ្ដើមធ្វើសកម្មភាពដោយសភាពគត់សុទ្ធសាធដើម្បីបំពេញភាពស្រេកឃ្លានរបស់ពួកគេដោយហេតុផលខ្លះមានករណីកម្រមួយដែលខួរក្បាលរបស់មនុស្សដែលឆ្លងមេរោគនឹងនៅតែដំណើរការពេញលេញដូចមនុស្សធំម្ដាទោះជាយ៉ាងណាក៏ដោយស្ថានភាពដ៏កម្រនេះក៏បានផ្ដល់ឲ្យពួកគេនៅកម្លាំងរាងកាយកាន់តែប្រសើរឡើងនិងសមត្ថភាពក្នុងការជាសះស្បើយយ៉ាងឆាប់រហ័សពីរបួសរបស់ពួកគេបញ្ហាចម្បងគឺថាមនុស្សដែលឆ្លងមេរោគដ៏កម្រទាំងនេះមិនដែលដឹងច្បាស់ថាពេលណាពួកគេអាចនឹងបាត់បង់ការគ្រប់គ្រងនិងផ្លាស់ប្ដូររូបរាងនោះទេហើយហេតុផលតែមួយគត់ដែលយ៉ាកអាចតាមដានការផ្លាស់ប្ដូរផ្ទាល់ខ្លួនរបស់គាត់គ្រប់ពេលវេលានេះគឺអរគុណដល់ Scott ដែលត្រូវបានបណ្ដុះបណ្ដាលជាពិសេសឲ្យរកឃើញការផ្លាស់ប្ដូរដោយការហិតក្លិនខ្លួនរបស់យ៉ាកមុនពេលការផ្លាស់ប្ដូរកើតឡើងនោះហើយជាមូលហេតុពិតប្រាកដដែលធ្វើឲ្យយ៉ាកតែងតែដាក់ធ្នោះដៃទៅនឹងស៊ុំគ្រែជារៀងរាល់យប់ហើយបន្ទប់អាថ៌កំបាំងដែលដែនបានបើកមុននេះគឺជាបន្ទប់ដែលម្ដាយចាក់សោយ៉ាកគ្រប់ពេលដែលគាត់ខ្លាចជាមនុស្សមិនអាចគ្រប់គ្រងបានអ្នកឃើញទេមានអ្នកឆ្លងពីប្រភេទដូចម្ដេចហើយដែលអ្នកបានឆ្លងមេរោគមែនទេ
ហើយបន្ទាប់មកនៅចំណុចណាមួយអ្នកផ្លាស់ប្ដូរមកវិញខ្ញុំមិនដឹងថាពេលណាខ្ញុំនឹងប្ដូរម្ដងទៀតទេសំណួរដ៏អស្ចារ្យអ្នកមិនធ្វើទេខ្ញុំត្រូវការខ្យល់ដកដង្ហើមខ្លះមិនយូរប៉ុន្មានពួកគេស្រាប់តែបានទទួលការមកលេងដែលមិននឹកស្មានដល់ពីបុគ្គលមួយចំនួនដែលបានក្លាយជាអតីតមិត្តរួមការងាររបស់ម្ដាយក្រុមនេះត្រូវបានដឹកនាំដោយបុរសម្នាក់ឈ្មោះ Brett ដែលកំពុងស្វែងរកកូនស្រីរបស់គាត់ឈ្មោះ Melanie ដែលបាត់ខ្លួនបន្ទាប់ពីនាងបានបាត់ខ្លួនជាមួយបុរសម្នាក់មូលហេតុដែលគាត់បានទៅលេងពួកគេគឺដោយសារតែគាត់សង្ស័យថា Melanie បានមកទីតាំងនេះទោះជាយ៉ាងណាក៏ដោយសារតែគាត់មិនអាចរកឃើញភស្តុតាងណាមួយសម្រាប់ការសង្ស័យរបស់គាត់ត្រូវបានបង្ខំឲ្យចាក់ចេញជាមួយបុរសទាំងអស់របស់គាត់ក្មេងប្រុសនៅយប់នោះម្ដាយបានពន្យល់ទៅដានថាតំបន់ជុំវិញពួកគេស្ថិតនៅក្រោមការគ្រប់គ្រងរបស់ទីភ្នាក់ងារសន្តិសុខជាតិនាងក៏បានបង្ហាញផងដែរថាទីភ្នាក់ងារនេះពិតជាបានព្យាករណ៍ពីការមកដល់នៃការរាតត្បាតមេរោគซอมប៊ីជាយូរមកហើយដោយសារតែបញ្ហានេះពួកគេបានសាងសង់អគាររាប់ពាន់ខ្នងដូចគ្នាបេះបិទនៅក្នុងតំបន់ដាច់ស្រយាលដូចជាអគារមួយនេះជាជំរកដែលត្រូវបានពង្រឹងយ៉ាងពេញលេញជាមួយនឹងសម្ភារៈធន់ធ្ងន់ផ្សេងនិងបំពាក់ដោយប្រព័ន្ធថាមពលឯករាជ្យដែលត្រូវបានរចនាឡើងដើម្បីអនុញ្ញាតឲ្យមនុស្សរស់នៅពេលដូច្នេះដែលមានការខឹងសម្បារយ៉ាងខ្លាំងព្រោះគាត់ជឿថាទីភ្នាក់ងារនេះគួរតែបានព្រមានប្រជាជនតាំងពីយូរយារណាស់មកហើយដែលអាចជួយសង្គ្រោះជីវិតមនុស្សរាប់មិនអស់ជំនួសឲ្យការផ្ដោតលើការសាងសង់ជំរកសម្ងាត់រាប់ពាន់ក្រោយមកនៅពេលដែលដែនកំពុងរៀបចំចាក់ចេញម្ដាយរូបនេះបានចែករំលែកថាយ៉ាក់ពិតជាមានជំងឺបេះដូងពីកំណើតមែនតាំងពីកំណើតមកយ៉ាក់ត្រូវបានគេព្យាករណ៍ថានឹងរស់នៅមិនលើសពី3ឆ្នាំទេទោះជាយ៉ាងណាក៏ដោយស្វាមីរបស់គាត់ដែលជាអ្នកវិទ្យាសាស្ត្រម្នាក់ក្នុងចំណោមអ្នកវិទ្យាសាស្ត្រដំបូងគេដែលបានរកឃើញមេរោគซอมប៊ីដោយជោគជ័យបានសម្រេចចិត្តមិនចុះចាញ់ឡើយហើយបានព្យាយាមស្វែងរកមធ្យោបាយដើម្បីជួយសង្គ្រោះកូនប្រុសរបស់ពួកគេនៅទីបំផុតគាត់បានសម្រេចចិត្តប្រថុយប្រថានយ៉ាងខ្លាំងដោយចាក់មេរោគซอมប៊ីចូលទៅក្នុងខ្លួនរបស់យ៉ាក់ដែលបន្ទាប់មកបានប្រែក្លាយគាត់ទៅជាមនុស្សម្នាក់ក្នុងចំណោមអ្នកឆ្លងមេរោគដ៏កម្រដែលមានសមត្ថភាពពិសេសជាអកុសលមានពេលមួយយ៉ាក់បានបាត់បង់ការគ្រប់គ្រងហើយបានខំឪពុករបស់គាត់បណ្ដាលឲ្យគាត់ឆ្លងមេរោគហើយប្រែក្លាយទៅជាខ្មោចឆៅបន្ទាប់មកម្ដាយត្រូវបានវាយប្រហារហើយនាងគ្មានជម្រើសផ្សេងក្រៅពីបាញ់ប្ដីរបស់នាងឲ្យស្លាប់ដើម្បីសង្គ្រោះខ្លួនឯងនិងកូនរបស់នាងឡើយកាលវេលាកន្លងផុតទៅដានកាន់តែជិតស្និទ្ធនឹងគ្រួសាររបស់ជេកទោះជាយ៉ាងណាក៏ដោយថ្ងៃមួយ Scott ស្រាប់តែចាប់ផ្ដើមព្រុសខ្លាំងដែលធ្វើឲ្យម្ដាយរបស់វាដឹងថាយ៉ាក់ហ៊ាបនឹងប្រែក្លាយទៅជាខ្មោចឆៅរបស់គាត់ដោយសារតែហេតុផលនោះនាងត្រូវបង្ខំចិត្តចាក់សោកូនប្រុសរបស់នាងក្នុងបន្ទប់ធ្វើចាត់តាលេសាក់ពេលយ៉ាក់ត្រូវបានចាក់សោនៅខាងក្នុងបេះដូងរបស់នាងបានបែកខ្ទេចខ្ទីព្រោះនាងអាចស្ដាប់បានតែសំឡេងគោះនិងកោះដ៏គួរឲ្យភ័យខ្លាចដែលចេញពីក្រោយទ្វារធ្ងន់ហើយពេញមួយថ្ងៃម្ដាយនិងដែនបានបដូរវេនគ្នាយាមទ្វារដោយសង្ឃឹមថាយ៉ាក់នឹងជាសះស្បើយយ៉ាងឆាប់រហ័សនៅថ្ងៃបន្ទាប់ស្ថានភាពបានប្រែជាច្របូកច្របល់នៅពេលដែលពួកគេបានដឹងថាប្រុកដែលកំពុងលេងនៅខាងក្រៅបានដួលសន្លប់ភ្លាមនៅលើដីនៅពេលនោះឯងម្ដាយបានដឹងយ៉ាងឆាប់រហ័សថាប្រុកក៏មានជំងឺបេះដូងពីកំណើតដូចគ្នានឹងយ៉ាក់ដែរទោះជាយ៉ាងណាក៏ដោយនៅក្នុងគ្រាដ៏សំខាន់នេះពួកគេមិនអាចធ្វើបានច្រើនទេដោយសារតែការផ្គត់ផ្គង់ថ្នាំពេទ្យរបស់ពួកគេមានកំណត់ហើយអ្វីដែលកាន់តែអាក្រក់ទៅទៀតនោះគឺមន្ទីរពេទ្យដែលនៅជិតបំផុតគឺនៅឆ្ងាយពីពួកគេខ្លាំងណាស់ដោយមិនឃើញមានជម្រើសផ្សេងដានបានផ្ដល់យោបល់ថាពួកគេគួរតែចម្លងមេរោគនេះទៅឲ្យប្រុកដូចដែលពួកគេបានធ្វើចំពោះយ៉ាក់ដែរទោះជាយ៉ាងណាក៏ដោយម្ដាយបានបដិសេធគំនិតនេះភ្លាមពីព្រោះគាត់ជឿថាការរស់រានមានជីវិតរបស់យ៉ាក់គឺជាអភូតហេតុដ៏កម្រមួយដែលប្រហែលជាមិនកើតឡើងជាលើកទី2សម្រាប់ប្រុកឡើយដូច្នេះនៅទីបំផុតនាងបានសម្រេចចិត្តទុកប្រុកស្លាប់ដោយសន្តិភាពដោយមិនឆ្លងមេរោគដល់នាងឡើយមួយសន្ទុះក្រោយមកបន្ទាប់ពីការស្លាប់របស់ប្រុកនៅកូននឹងដែនបានរកឃើញថាយ៉ាក់បានជាសះស្បើយពីការផ្លាស់ប្ដូររូបរាងរបស់គាត់ហើយនៅពេលដែលពួកគេទាំងអស់គ្នាបានជួបជុំគ្នាម្ដងទៀតដានបានសម្រេចចិត្តដោយចិត្តធ្ងន់ថាដល់ពេលដែលគាត់ត្រូវបន្តស្វែងរកប្រពន្ធដែលបាត់ខ្លួនរបស់គាត់ហើយទោះបីជាម្ដាយនិងជេកបានអង្វរគាត់ឲ្យស្នាក់នៅក៏ដោយដាននៅតែបញ្ញាចិត្តបន្តការស្វែងរកក្នុងអំឡុងពេលធ្វើដំណើររបស់គាត់ដាននៅតែចងចាំពីភាពកក់ក្ដៅរបស់ក្រុមគ្រួសាររបស់ជេកដែលធ្វើពីគាត់គិតអំពីការត្រឡប់ទៅរកពួកគេវិញរហូតដល់ទីបំផុតមានរឿងមួយបានធ្វើឲ្យគាត់ត្រឡប់ទៅរកអាហារវិញពេលគាត់ភ្ញាក់ពីដំណេកនៅព្រឹកបន្ទាប់គាត់បានរកឃើញស្នាមជើងថ្មីជាច្រើនកំពុងតម្រង់ទៅផ្ទះរបស់យ៉ាក់ដោយមានអារម្មណ៍ថាមានអ្វីមួយហៀបនឹងកើតឡើងចំពោះពួកគេគាត់ក៏ប្រញាប់ត្រឡប់មកវិញភ្លាមហើយពេលគាត់មកដល់គាត់បានដឹងថាផ្ទះនោះត្រូវបានឡោមព័ទ្ធដោយ Brett និងក្រុមប្រដាប់អាវុធរបស់គាត់ដែលបានត្រឡប់ទៅរក Melanie វិញនៅក្នុងផ្ទះម្ដាយត្រូវបានចងភ្ជាប់ពីព្រោះនាងបដិសេធមិនឆ្លើយសំណួររបស់ Brett តាក់ទងនឹងទីតាំងរបស់ Melanie ព្រោះតាមពិតនាងមិនដឹងអ្វីទាំងអស់ទន្ទឹមនឹងនេះដែរដានដែលកំពុងមើលពីខាងក្រៅបានព្យាយាមជ្រៀតចូលទៅក្នុងអគារយឺតពេលគាត់ដើរកាត់ផ្ទះបាយគាត់បានឃើញថាយ៉ាក់កំពុងលាក់ខ្លួននៅកន្លែងសុវត្ថិភាពមួយពេលពួកគេជួបគ្នាក្មេងប្រុសនោះបានជម្រាបដានអំពីចំនួនសត្រូវនៅក្នុងផ្ទះហើយបន្ទាប់ពីដឹងថាតើគាត់ហ៊ាននឹងប្រឈមមុខនឹងសត្រូវប៉ុន្មាននាក់ដោយមានសម្ភារៈប្រើប្រាស់ដែលមាននៅក្នុងផ្ទះបាយដានក៏ចាប់ផ្ដើមកម្ចាត់ពួកគេម្ដងមួយកុំបារម្ភអីពួកគេកំពុងមកដូចជាស្រមោលនៃសេចក្តីស្លាប់ពេលទៅដល់បន្ទប់ទទួលភ្ញៀវរបស់ផ្ទះដានបានប្រឈមមុខនឹងប្រេតនិងបុរសដែលនៅសេសសល់របស់គាត់ភ្លាមនៅក្នុងគ្រាដ៏សំខាន់នោះដោយគ្មានជម្រើសផ្សេងទៀតដានបានកាត់ទុកខ្លួនឯងដោយមិននឹកស្មានដល់ដោយមានបំណងពន្លឿនការផ្លាស់ប្ដូររបស់គាត់ដោយការបង្ហូរឈាមរបស់គាត់យ៉ាងឆាប់រហ័សជេកនិងម្ដាយរបស់គាត់ដែលយល់ភ្លាមពីចេតនារបស់ដានបានឆ្លៀតឱកាសរត់គេចខ្លួននៅពេលដែលប្រេតនិងក្រុមរបស់គាត់ត្រូវបានគេចាប់បានដោយមិនបានប្រុងប្រយ័ត្នបន្ទាប់មកពេលភ្លើងត្រូវបានបិទភ្លាមដានក៏ប្រែក្លាយទៅជាខ្មោចឆៅហើយវាយប្រហារមនុស្សគ្រប់គ្នាម្យ៉ាងវិញទៀត
ចាក់និងម្ដាយរបស់នាងអាចលាក់ខ្លួនបានតែនៅក្នុងបន្ទប់សម្ងាត់ខណៈពេលកំពុងស្ដាប់សំឡេងក្រហមដ៏គួរឲ្យខ្លាចរបស់ដែនដែលតាក់ទាញហ្វូងខ្មោចឆៅយ៉ាងច្រើនឲ្យចូលទៅក្នុងផ្ទះរបស់ពួកគេយ៉ាងឆាប់រហ័សព្រឹកបន្ទាប់ដានភ្ញាក់ពីដំណេកក្នុងសភាពមនុស្សធម្មតារបស់គាត់ហើយបានរកឃើញថាផ្ទះទាំងមូលទេស្អាតដោយមានសាកសព្រីប៉ាយពីពេញបន្ទាប់មកពេលកំពុងស្វែងរកចាក់និងម្ដាយរបស់គាត់បានរកឃើញសម្បត្តិឡាគ្នាមួយដែលម្ដាយរបស់គាត់បានបន្សល់ទុកដោយប្រាប់គាត់ថានាងនិងចាក់បានធ្វើដំណើរឆ្ពោះទៅទិសខាងជើងពេលដឹងដំណឹងនេះដានបានរើសយកប្រដាប់ក្មេងលេងដែលជែកចូលចិត្តភ្លាមមុនពេលសម្រេចចិត្តបន្តដំណើររបស់គាត់ដើម្បីតាមពួកគេឆ្ពោះទៅទិសខាងជើង